人民币，人民币啊，人民币是什么呢？人民币，人民币就bỏ thá lưới yuan trần, lưới yuan trần, Chinese yuan, Chinese yuan 也是人民币。大家好សួស្តីនិងសូមស្វាគមន៍បងប្អូនទាំងអស់គ្នាចូលមកកាន់ Channel មេងអាន Official នៅថ្ងៃនេះមេងអាន Official សូមលើកយកពាក្យថ្មីមួយដែលមានចំណងជើងថាឈៀនបកថាលុយភាសាអង់គ្លេសបកថា money អញ្ចឹងនៅក្នុងមេរៀនថ្មីនេះយើងនិយាយអំពីលុយតើលុយជាភាសាចិនគេនិយាយថាម៉េចចឹងលុយភាសាចិនគេហៅថាឈៀនលុយចឹងយើងនឹងនិយាយអំពីដូរលុយនិយាយអំពីអាប់លុយលុយរាយលុយដុំគឺយើងនឹងនិយាយនៅក្នុងមេរៀននេះមុននឹងយើងចូលទៅដល់ការរៀនពាក្យទាក់ទងជាមួយនឹងលុយហើយសូមឲ្យបងប្អូនជួយចុច like share ជួយចុច subscribe ដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូមេរៀនថ្មីៗពីមេងអាន Official បាទចឹងកុំឲ្យយូរបងប្អូនចូលទៅរៀនពាក្យតាក់ទងជាមួយនឹងលុយជាមួយលសើដូចតទៅ好去吧有钱有钱有钱什么是有钱有钱我谈មានលុយមានលុយ有钱今天我有钱我可以请客ថ្ងៃនេះខ្ញុំមានលុយខ្ញុំអាចប៉ាវអ្នកបាន请客我谈ប៉ាវ多少钱多少钱啊多少钱บอกថាម៉េច多少钱บอกថាតម្លៃប៉ុន្មានតម្លៃប៉ុន្មាន就是多少钱没钱没钱没钱什么是没钱没钱บอกថាអត់លុយអត់លុយ就是没钱今天我没钱我不可以跟你去的មានថ្ងៃនេះខ្ញុំអត់លុយចឹងខ្ញុំអត់អាចទៅជាមួយអ្នកបានទេ就是没钱អត់លុយ借钱借钱啊借钱什么是借钱借钱บอกថាใช้លុយใช้លុយ就是借钱还钱还钱还钱好还钱是什么呢还钱还钱บอกថាសងលុយសងលុយ还钱你什么时候还钱អ្នកពេលណាសងលុយ就是还钱บอกថាសងលុយ就是还钱好吗还钱花钱花钱啊花钱是什么呢花钱花钱要บอกថាจ่ายលុយจ่ายលុយឬក៏ចំណាយលុយ就是花钱今天不可以花钱因为我钱在钱包有2万ថ្ងៃនេះខ្ញុំមិនចំណាយលុយទេព្រោះនៅក្នុងកាបូបលុយខ្ញុំមានតែ20000就是花钱บอกថាจ่ายលុយឬក៏ចំណាយលុយ存钱存钱啊存钱บอกថាសន្សំលុយណាសន្សំលុយ就是存钱សន្សំលុយ你什么时候就会存钱ថ្ងៃសន្សំលុយតាំងពេលណាមក存钱บอกថាសន្សំលុយ付钱付钱啊什么是付钱付钱就บอกថាបង់លុយបង់លុយ付钱
找钱，找钱啊，找钱，什么是找钱？找钱，bỏ tháng, áp lùi, áp lùi, 找钱。等一下，我就去带零钱，找钱你。Chăm tích, nhưng mà do lùi đi ấy, áp ở nha.找钱, bỏ tháng, áp lùi. 零钱 ok 零钱 một đấng đấng mà nè là xin vậy mà 零钱 bỏ thá lưỡi riêng chỉ là 零钱 á small change ok small change 就是lưỡi riêng 零钱 钱包钱包钱包是什么呢một cái chữ đằng này là sư ban dạy hỏi 钱包 bỏ thá cả bột lười okay, cả bột lười wallet นะ wallet 其实钱包 bỏ thá cả bột lười 价钱，价钱，价钱是什么？价钱，价钱，把它đồng lại就是价钱。真英hiện mấy dân hiệu phí giá钱，把它写lời价钱，把它đồng lại lại。赚钱，赚钱，什么是赚钱？把它 rốt lời 是赚钱。儿子，你要努力，爸妈就是赚钱就累啊。Con thật không bằng hiền, ba má rồi lưới của bạn就是赚钱，我他做累。值钱，值钱值钱就把他们值钱，就把它面能来，面能来就是值钱。智慧手表很值钱，nghe là ca môi đấy面能来呢，是值钱面能来，还是我们要说一句话的，这些东西不值钱，这些东西不值钱。Bên này là bọc lá, mình miễn làm lại, chỉ值钱làm lại, 不值钱, bỏ tha mình miễn làm lại. 换钱，换钱，什么是换钱？bỏ tha đô lùi是换钱。exchange money 呢 exchange money 就是换钱đô lùi 今天你想换钱多少呢？你看，cái này nhà trong đô lùi bọc hạn 就是换钱 bỏ thác đố 工资工资什么是工资？工资就 bỏ thác bạc hải 就是工资支付什么是支付？支付 bỏ thác tu tuột lùi 就是支付trong ông lấy cái thật thu pay นะ thu pay 支付 bỏ thác tu tuột lùi 你什么时候支付给我？nhé về ná tu tuột lùi ở chúng 就是支付 bỏ thác tu tuột lùi 现金现金现金就 bỏ sụp ấy cái 现金 bỏ thác lưới sọt 就是现金 thẻ ông lấy là thẻ 信用卡信用卡 就bỏ thá card credit cho sao đấy就 bỏ thá credit card mình thế credit card แต่คำว่าอย่างไรทัก card credit 美元美元是什么呢？美元就 bỏ thá lưới đô la 就是美元 US đô la 人民币人民币是什么呢？人民币就 bỏ thá lưới yuan trần Chinese yuan 就是人民币瑞尔是什么呢？
ប្រាក់រៀលខ្មែររៀល就是瑞尔រៀល在这里我可以花的瑞尔吗ในที่นี้ខ្ញុំអាចចាយជាលុយប្រាក់រៀលបានអត់可以呀បានតើ就是瑞尔បកថាប្រាក់រៀល今天我们的课程读到这里，谢谢同学们的观看，同学们再见。Thank you, goodbye បាទបងប្អូនទាំងអស់គ្នាមេរៀនរបស់យើងតកតងជាមួយនឹងពាក្យថាលុយយើងរៀនពីពាក្យលុយរៀនចប់ត្រឹមតែប៉ុណ្ណេះមុននឹងបញ្ចប់ទៅលោកសិស្សសូមឲ្យបងប្អូនជួយចុច like share ជួយចុច subscribe ដល់គុណដឹងដើម្បីទទួលបាននៅវីដេអូមេរៀនថ្មីៗពីមេអាន Official បន្តមកទៀតលោកសិស្សក៏បានដាក់នៅវីដេអូ3នៅលើអេក្រង់បើសិនជាបងប្អូនពេញចិត្តលើវីដេអូមួយណាបងប្អូនចុច click ទៅលើវីដេអូមួយនោះដើម្បីរៀនបន្តបាទសូមអរគុណសូមជម្រាបលាបើសិនជាមានកំហុសខុសឆ្គងនៅកន្លែងប្រការណាមួយសូមបងប្អូនខន្តីអភ័យទោសឲ្យលោកសិស្សផងណាបាទ